ឆ្ងាញ់ហៅទៀតកម្រិតលេខ1បងប្អូនស្រីពុកម៉ែបងប្អូនអរគុណថ្ងៃណាខ្ញុំមានវីដេអូថ្មីមួយគឺមីហាល់តោះមកញ៉ាំទាំងអស់គ្នាញ៉ាំមកញ៉ាំហើយyou
ឆ្ងាញ់ហើយទៀតកម្រិតលេខ1បងប្អូនបាយបាយបងប្អូនអរគុណសូមជួយចុច subscribe ខ្ញុំម្នាក់មួយផងដើម្បីយកវីដេអូថ្មីមួយទៀត